វីដេអូនេះយើងមកសិក្សាអំពីតួនាទីរបស់កូនទាំង5និងតួនាទីរបស់មាតាបិតាក៏មាន5ដូចគ្នាកូនល្អជាមហាទ្រព្យរបស់មាតាបិតាចំណែកមាតាបិតាល្អក៏ជាមហាកុសលរបស់កូនដែលកូនហ្នឹងបានសាងសេចក្តីល្អមកច្រើនទើបជួបមាតាបិតាល្អចា៎សម្រាប់កូនល្អកូនល្អមានតួនាទី5យ៉ាងទី1ត្រូវចិញ្ចឹមមេដាបិតាវិញចិញ្ចឹមមេដាបិតាវិញហ្នឹងនៅពេលដែលមេដាបិតាចាស់ទៅឬក៏នៅពេលដែលយើងមានលទ្ធភាពអាចចិញ្ចឹមលោកបានក៏ចិញ្ចឹមលោកអញ្ចឹងណាបើយើងមានគ្រួសារយើងនៅផ្សេងយើងមិនអាចមានលទ្ធភាពចិញ្ចឹមគាត់ក៏មិនគួរយកឪពុកម្ដាយមកនៅផ្ទះដើម្បីបម្រើបាយទឹកយកឪពុកម្ដាយមកដើម្បីមើលកូនចាំផ្ទះអីចឹងណាអានឹងបាបអានឹងមិនរាប់ថាជាការចិញ្ចឹមទេការចិញ្ចឹមគឺជាការផ្គត់ផ្គង់នៅបច្ច័យ4ដល់ប្រសើរចឹងណាអញ្ចឹងគិតលេងហ្នឹងឲ្យមែនទេណាលោកអ្នកចានេះចុះបើយើងនៅក្មេងតែយើងអាចចិញ្ចឹមបិតាបិតាបានទេបើយើងនៅក្មេងយើងមិនអាចតន់មានលទ្ធភាពនៅក្នុងការចិញ្ចឹមមេដាបិតាអ្វីដែលយើងអាចផ្ដល់ឲ្យលោកបានក៏គួរផ្ដល់អ្វីដែលយើងអាចផ្ដល់ឲ្យទៅតាមលទ្ធភាពដែរដែលមានទី2កូនត្រូវចេះជួយការងារឪពុកម្ដាយបើយើងជាកូននៅតូចនៅរៀនអញ្ចឹងក្រៅអំពីរៀនទំនេរអំពីការរៀនអ្វីដែលអាចជួយមេដាបិតាបានជំនួសដៃជំនួសជើងបានគឺត្រូវតែជួយហើយដល់ពេលយើងមានគ្រួសារហើយនៅផ្សេងអញ្ចឹងយើងត្រូវយល់អំពីទុក្ខធរៈរបស់ឪពុកម្ដាយនៅពេលដែលលោកមានរវល់ឬក៏មានបញ្ហាអ្វីគឺយើងត្រូវជួយខ្នះខ្នែងយកចិត្តទុកដាក់ចំពោះលោកនិងបើយើងនៅឆ្ងាយក៏អាសាសួរសុខទុក្ខអីចឹងទៅអញ្ចឹងណាកុំឲ្យឃ្លាតឆ្ងាយចំណែកឯទី3ទី3ហ្នឹងត្រូវតម្កល់ឬត្រូវរក្សាវងត្រកូលឲ្យបានល្អរក្សាវងត្រកូលឲ្យបានល្អហ្នឹងយើងត្រូវរក្សាកាយនេះឲ្យល្អដូចគ្នាបំពេញតួនាទីជាពលរដ្ឋល្អជាកូនល្អប្រព្រឹត្តតែរឿងល្អល្អសាងសេចក្តីល្អដើម្បីអីដើម្បីឲ្យខ្លួនឯងនេះក្លាយទៅជាពលរដ្ឋល្អមនុស្សល្អកូនល្អហើយលើកកិត្តិយសគ្រួសារទៀតមិនត្រឹមតែលើកកិត្តិយសគ្រួសារទេលើកកិត្តិយសដល់ប្រទេសជាតិទៀតនេះចុះបើយើងទៅប្រព្រឹត្តអបាយមុខល្បែងស្រីស្រាអ្វីទាំងឡាយអញ្ចឹងវាជាអំពើថោកទាបដែលធ្វើឲ្យគ្រួសារហ្នឹងអាប់អោនកិត្តិយសអញ្ចឹងគេឈ្មោះវងត្រកូលហ្នឹងត្រូវអាលីហិនហោចដោយសារតែយើងហ្នឹងអញ្ចឹងយើងត្រូវសាងកិត្តិយសឲ្យគ្រួសារដោយយើងនឹងធ្វើជាបុគ្គលល្អធ្វើជាមនុស្សល្អប្រព្រឹត្តសេចក្តីល្អជារឿយរឿយនេះហៅថាជាការតម្កល់ឬរក្សាវងត្រកូលទី4ត្រូវប្រតិបត្តិឲ្យក្លាយជាមនុស្សល្អសមគួរនឹងជាអ្នកទទួលទ្រព្យសម្បត្តិណាអញ្ចឹងប្រតិបត្តិយ៉ាងណាឲ្យសមជាអ្នកទទួលនៅទ្រព្យមរតកការដែលប្រព្រឹត្តខ្លួននោះគឺដូចជាការរក្សាទ្រព្យដែលឪពុកម្ដាយបានចែកឲ្យហ្នឹងត្រូវរក្សាឲ្យបានគង់វង្សទ្រព្យសម្បត្តិដែលឪពុកម្ដាយចែកឲ្យហើយហ្នឹងចេះបែងចែកឲ្យបានត្រឹមត្រូវចេះយកទៅរកស៊ីចំនួនជួញប្រែអីយ៉ាងណាទ្រព្យសម្បត្តិដែលមេដាបិតាចែកឲ្យហើយគឺត្រូវរក្សាឲ្យបានគង់វង្សបើមិនបានច្រើនលើសមុនឲ្យច្រើនទេក៏ឲ្យវានៅគង់វង្សកុំឲ្យវាសាបសូន្យដោយសារតែសេចក្តីភ្លើតភ្លើនរបស់យើងណាម្ដាយចែកដីចែកស្រែឲ្យលក់អស់អញ្ចឹងគេថាពាក្យចាស់បុរាណថាលក់គេពីម្ដាយអន្តរាយខ្លួនណាចាអញ្ចឹងយើងត្រូវរក្សាគេពីម្ដាយដើម្បីឲ្យជីវិតយើងនឹងថ្កុំថ្កើងចាអញ្ចឹងអានេះគឺជាការប្រព្រឹត្តសមគួរហើយក៏សមរម្យឲ្យសមជាអ្នកទទួលទ្រព្យមរតកគឺអញ្ចឹងគឺយើងត្រូវចេះប្រើទ្រព្យមរតកមករកស៊ីឲ្យបានត្រឹមត្រូវហើយរក្សាទៀតហើយស្វែងរកឲ្យបានច្រើនជាងមុនទៀតហ្នឹងហើយប៉ុន្តែអានឹងអាស្រ័យទៅលើបញ្ញាយើងហើយក៏អាស្រ័យទៅលើបុណ្យយើងដែរណោះចាចំណែកឯទី5ទី5គឺពេលដែលលោកចែកឋានទៅជាកូនមានតួនាទីឧទ្ទិសតក្កណាទានទៅដល់មេដាបិតាឬក៏យើងនឹងធ្វើបុណ្យតក្កណានុបទានឧទ្ទិសទៅដល់មេដាបិតាការដែលធ្វើបុណ្យតក្កណានុបទានមិនមែនតតែបុណ្យនឹងធំមានរោងធំមានភ្ញៀវច្រើនមិនមែនទេត្រឹមតែបាយមួយវែកសណ្តែកមួយគួរក៏រាប់ថាជាទានសួរនេះ យើងធ្វើតាមរយៈអ្នកមានសិលដូចជាព្រះសង្ឃឬក៏ជាអ្នករក្សាសិលបរិសុទ្ធហ្នឹងការឲ្យទានបន្តិចបន្តួចក្តីប៉ុណ្ណឹងក៏យើងអាចឧទ្ទិសជាតក្កណាទានទៅដល់លោកដែរអញ្ចឹងការសាងសេចក្តីល្អជារឿយៗជាបុណ្យកុសលយើងចេះរក្សាសិលឧទ្ទិសទានទៅដល់មេដាបិតានេះជាទូនាទីរបស់បុត្រធីតាល្អនឹងឯងអញ្ចឹងទូនាទីរបស់កូនមាន5ទី1ចិញ្ចឹមមេដាបិតាវិញទី2ជួយការងារឪពុកម្ដាយទី3តម្កល់ឬក៏រក្សាវង្សត្រកូលឲ្យបានល្អទី4ត្រូវប្រព្រឹត្តខ្លួនឲ្យសមជាអ្នកទទួលគេមរតកទី5នៅពេលដែលលោកចែកឋានទៅត្រូវចេះឬក៏ជាទូនាទីកូនត្រូវធ្វើបុណ្យតក្កណានុបទានឬក៏តក្កណាទានហ្នឹងឧទ្ទិសទៅដល់មេដាបិតាអាហ្នឹងទូនាទីយើងជាកូនហើយចុះនៅពេលដែលយើងមានកូននៅពេលដែលយើងមានកូនអ្នកទាំងឡាយក៏ត្រូវមានទូនាទី5បន្តទៀតជាកូនមានទូនាទី5ចំពោះមេដាបិតាដល់ពេលយើងក្លាយទៅជាមេដាបិតាគេក៏មានទូនាទី5យ៉ាងជាធម៌សង្គ្រោះដល់បុត្រធីតាទាំងឡាយដូចគ្នាទី1ហាមប្រានកូនមិនឲ្យសាងអំពើបាបទី2ត្រូវចេះព្រានបដៅកូនបង្រៀនកូនឲ្យសាងសេចក្តីល្អហ្នឹងជារឿយៗអញ្ចឹងមេដាបិតាមិនចាំកូនឲ្យគ្រាន់តែរស់ទេណាចិញ្ចឹមកូនមិនឲ្យកូនទៅសម្លាប់សត្វមិនឲ្យបៀតបៀនសត្វមិនឲ្យលួចគេមិនឲ្យប្រព្រឹត្តអ្វីដែលជារឿងមិនល្អខ្លាចកូនមានបាបហើយឲ្យកូនបង្រៀនឲ្យកូនសាងសេចក្តីល្អហ្នឹងឲ្យកូនចេះធ្វើទានឲ្យចេះធ្វើបុណ្យឲ្យចេះដាក់ទានឲ្យចេះរក្សាសិលឲ្យចេះសមាធិទៀតដល់តែប្រសើរអញ្ចឹងណានេះជាទូរទីរបស់មេដាបិតាចំណែកឯទី3ទី3គឺឲ្យកូនរៀនសូត្រទី3ឲ្យកូនរៀនសូត្រអញ្ចឹងនេះគឺជាទ្រព្យសម្បត្តិមួយដ៏ប្រសើរដែលមេដាបិតាចែកទៅដល់កូនចែកឲ្យកូនទ្រព្យដែលសំខាន់ជាងគេគឺចែកនៅចំណេះដឹងនឹងឯងអញ្ចឹងឲ្យកូនរៀនសូត្រហើយបង្រៀនកូនបន្ថែមទៀតចា៎ចំណែកឯទី4គឺរកគូសកលឲ្យកូនទី4រកគូសកលឲ្យកូនជាទូនាទីរបស់មេដាបិតាព្រះអង្គបានសម្ដែងទុកមេដាបិតាត្រូវរកគូសកលឲ្យកូនកូនបើកូនរកខ្លួនឯងកូននឹងងាយបែកបាក់គេថារយះមេឃរហែកធៀងអីចឹងណាអីគេអញ្ចឹងហើយបាក់មេឃរហែកធៀងហ្នឹងហើយងាយដោយសារបានមកដោយងាយក្មេងៗគឺការដែលរើសគូសកលគឺមើលតែមួយជ្រុងដល់ពេលមេដាបិតាគឺរើសទាំងអស់មើលពូជពងវងត្រកូលគេមើលការរស់នៅគេមើលមកសពបាសែទាំងអស់អញ្ចឹងចាស់ចាស់ទុកដាក់កូនចាស់គឺមើលផើមសន្តានណាហើយមើលគ្រប់ជ្រុងជ្រោយសម្លឹងរំបីមើលអ្នកណាដែលសមរម្យហើយក៏ប្រាប់កូនបើកូននឹងសមភ្នែកគួរនឹងពេញចិត្តគ្នាហើយក៏ដណ្ដឹងទៅតាមផ្លូវច្បាប់អីចឹងទៅអញ្ចឹងមេដាបិតាមានភារៈកន្លែងហ្នឹងណាហើយចំណែកឯទី5ទី5ត្រូវចេះចែកទ្រព្យសម្បត្តិកូនហ្នឹងតាមកលៈទេសៈឲ្យបានសមរម្យឲ្យបានសមគួរហ្នឹងហើយអញ្ចឹងពេលខ្លះមេដាបិតាត្រូវមានបញ្ញានៅក្នុងការចែកទ្រព្យដល់កូនមិនគួរចែកអស់ពេកអីចឹងណាហើយពេលខ្លះយើងចែកអស់ពេកទៅខ្លួនឯងអត់មានអីកូនអត់មើលជួនកាលទៅចែកអស់ទៅកូនហ្នឹងវាមិនមានកំណើតអញ្ចឹងធ្វើឲ្យកូនហ្នឹងក៏លំបាកអញ្ចឹងចែកទ្រព្យសម្បត្តិឲ្យបានសមរម្យមើលតាមកលៈទេសៈអញ្ចឹងទៅអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេទូនីតិកូនមាន5យ៉ាងពេលដែលក្លាយទៅជាឪពុកម្ដាយគេក៏មានទូនាទី5យ៉ាងចំពោះបុត្រធីតាដូចគ្នាចា៎វីដេអូនេះគឺមានតែប៉ុណ្ណឹងបើសិនជានាងខ្ញុំបរិយាយខុសនៅក្នុងសភាវៈធម៌ក្នុងប្រការណាមួយសូមលោកអ្នកដែលចេះអ្នកដឹងចូលខមមិនកែលម្អផងក៏សូមអរគុណសម្រាប់លោកអ្នកដែលបានចែករំលែកវីដេអូមួយនេះទុកជាធម្មទានសូមឲ្យលោកអ្នកទទួលបាននូវបញ្ញាបារមីទទួលបាននូវសេចក្តីសុខគ្រប់គ្រប់ជាតិគ្រប់គ្រប់ភព។